ោយកិច្ចហ្នឹងគឺព្រះអង្គគង់នៅលើទនុបស្រះបាទទនុបស្រះអញ្ចឹងហើយមានដើមមួយចលិនមួយចលិនហ្នឹងប្រែថាដើមរាំងរាំងអន្លក់ដល់ធំមួយហើយក៏ជាប់នាមទៅថាស្រះមួយចលិនបដ ாய் ដោយបុណ្យបារមីរបស់ព្រះអង្គសូម្បីតែភ្លៀងផងខ្យល់ផងយ៉ាងណាក៏មិនអាចធ្វើឲ្យព្រះអង្គទៅទឹកទេក៏ប៉ុន្តែដោយព្រះគុណរបស់ព្រះដែលមានពុភៈសូម្បីតែស្ដេចនេះក៏នៅអត់បានដែរក៏ឡើងមកក្រាបថ្វាយបង្គំដើម្បីសុំធ្វើជាគម្របឬក៏ជាផ្ទះដើម្បីបិទបាំងការពារនៅភយន្តរាយផ្សេងផ្សេងព្រះអង្គក៏បានប្រាប់ទៅនេះដែរថាចំពោះភ្លៀងក្តីខ្យល់ក្តីអ្វីៗទាំងអស់ក្តីមិនអាចធ្វើឲ្យតថាគតមានអន្តរាយបានឡើយក៏ប៉ុន្តែនេះហើយដែលខ្ញុំកណាខ្ញុំបាទចង់លើកសេចក្តីថាសូម្បីតែនាគដែលនៅក្នុងស្រះហ្នឹងក៏មានសទ្ធាជ្រះថ្លាដឹងគុណរបស់ព្រះមានពុទ្ធិហើយបានជាខ្ញុំលើកចំណុចទៅបងប្អូនដែលជើញមកពីផ្ទះនឹងឯងថាមានសទ្ធាណាស់ថាសុខចិត្តឈប់ឬក៏ចំណាយពេលវេលាដើម្បីនឹងមកចូលរួមក្នុងកម្មវិធីដ៏អស្ចារ្យនេះដូច្នេះដោយអំណាចនៃគុណរបស់ព្រះពុទ្ធព្រះពរព្រះសង្ឃដែលព្រះអង្គបានសម្ដែងហើយនេះទោះបីជានៅក្នុងកម្មវិធីដ៏ធំធំអស្ចារ្យយ៉ាងណាក៏ដោយតែព្រះអង្គទ្រង់បានស្ដាំយើងហើយថានៅពេលណាដែលអ្នកទាំងអស់គ្នាមានទីពឹងហើយមានពំនាក់រៀងរៀងខ្លួនហើយដូចជាព្រះអង្គផ្ដាំព្រះអនន្តពីដើមអញ្ចឹងនៅក្នុងទៀតថានឹងសម្ដែងថាអត្តទីបាអត្តសរណាអនញ្ញសរណាមនីវិខុសទាំងឡាយអ្នកទាំងឡាយចូលមានខ្លួនជាទីពឹងចូលមានខ្លួនជាទីពំនាក់ធម្មទីបាធម្មសរណាអនញ្ញសរណាចូលមានភួយជាទីពឹងចូលមានភួយជាទីពំនាក់ចំណែកតថាគតមានទីពឹងទីពំនាក់រួចហើយដូច្នេះសូមប្រកាសដល់ពួកទេវតាទាំងឡាយដើម្បីខែតមរក្សានៅទីទឹកដីមនីសតារាមជាពិសេសវត្តមនីសតារាមទីកន្លែងនេះទាំងអស់ហ្នឹងក៏សូមអញ្ជើញមកព្រះអរអនុមោទនានៅបុណ្យកុសលទាំងឡាយដែលខ្ញុំប្រកាសដំណើរទាំងឡាយនឹងប្រកាសក្នុងឱកាសពេលនេះហើយសាកេកាមេចរូបេគិរិសិកខរតតេចន្ទលេខេវិមានេទីបេរតេតរវេណកាណេកេហវាធម្មេកេតេភូមិជាយន្តតេវិជាលតលវិសមេយាកកាមតតន្តសន្តេកេយ៉ាងមុនីវរវចនានសាធវោមេសនានតធម្មាសវនកាលោអាយំកតន្តធម្មាសវនកាលោអាយំកតន្តធម្មាសវនកាលោអាយំភេតន្តតាសៈសំខាន់អរតនង្ករោមៀក៏សូមបដាសត្វអរូបង្គតិថាមេអតិថាមេតតិយំពេតតិយំពេអ៊ីមੰងអ៊ីមੰងពុទ្ធរូបង្គពុទ្ធរូបង្គអតិថាមេអតិថាមេនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធេសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធេសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធេសឥតិបិសោភគវាអរហង្សម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុខតោលោកវិទោអនន្តរោបុរិសត្យមេ
សារតិសត្តាទេវមនុស្សានាងពុនទោបច្ចវាតេតាំងអរហានេគុណសង្ឃយតតាំងពុទ្ធាំងសិរសានាមាមិតាញ្ចពុទ្ធាំងឥមេសក្ការេអាគិពោជាយីមេស្វខតោភគវតាធម្មោសន្តតិកោអកាលិកោឯបាសិកោអបនយិកោបច្ចត្តាំងវេតិតពោវេញោហេតិតាំងស្វខតោតិគុណសង្ឃយតតានធម្មំសិរសានាមាមិតាញ្ចធម្មំឥមេសក្ការេអាគិពោជាយីមេសុបតិបន្ណោភគវតោសាវកសង្ឃោយុបតិបន្ណោភគវតោសាវកសង្ឃោញាយបតិបន្ណោភគវតោសាវកសង្ឃោសាមីជាបតិបន្ណោភគវតោសាវកសង្ឃោយតិទាំងចត្តារិបុរិសយុគិយានិអន្តបុរិសបង្កលិយាឯសភគវតោសាវកសង្ឃោហុណៃយោបាហុណៃយោទេគិណៃយោអញ្ចរិករណៃយោអនុត្តរំបញ្ញៈកេតាំងលោកាសាទេតាំងសុបតិបន្នាទេគុណសង្ឃយតតាំងសង្ឃាំងសិរសានាមាមិតាញ្ចសង្ឃាំងឥមេសក្ការេអភិពោជាយាមេមហាករណិកោនិយតោហេតាយសាពបាននិនាងបរិន្ទ្វាបារមីសាពះបតតោសាពោធិមតមង្គឯតេនសៃជាវៃជេណហោតមេជាយមៀងកលាំងជាយន្តោពោធិយាមូលេសាខ្យានាងនន្ទវលេអបរាជិតបលលង្កេសីសេបតវិបោករេអភិសេកេសប្បពតធានាងអញ្ចំបន្តោបមោសមៀងកលាំងសពភិតាំងសហតិតាំងសកណោសមហតោចសយតតាំងព្រមិចារិសុបតិខេនាងកាយកម្មងវាចាកម្មងបតិខេនាងបតិខេនាងមនោកម្មងបនិតិទេបតិខេនាបតិខេនានិកាត្វានិលពន្តតេបតិខេនេជយន្តោពុទ្ធយាមោលេសង្ឃានាងអតវតនោឯវង្វង្វជយោហសិយសិជយមមង្គរេអបរង លង្កេសីសេបតវិបោករេអភិសេកេសប្បពុទ្ធានាងអង្គបតតបមោសតិសនាខតាំងសមៀងកលាំងសពភិតាំងសហតតាំងសកណោសមហតោចសយតាំងព្រមិចាសុបតិខេនាងកាយកម្មវិជាកម្ម